្រសួងសុខាភិបាលដុតបំផ្លាញអាសត់ខ្លាញ់ខ្លាយចិត្ត2តោនក្រសួងសុខាភិបាលនាព្រឹកថ្ងៃទី5តុលានេះបានដុតបំផ្លាញអាសត់ខ្លាញ់ខ្លាយនិងខូចគុណភាពប្រមាណចិត្ត2តោននៅទីលានដុតសំរាមបឹងជើងឯកភាគខាងត្បូងរាជធានីភ្នំពេញពិធីនេះប្រព្រឹត្តទៅក្រោមអធិបតីភាពឯកឧត្តមមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលឯកឧត្តមអង្គវងវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុតិធម៌និងលោកគ្រីស្ទៀនកូណាន់ឯកអគ្គរដ្ឋទូតបារាំងប្រចាំកម្ពុជារួមទាំងក្រុមមន្ត្រីមកពីស្ថាប័នពាក់ព័ន្ធជាច្រើនរូបទៀតអសត់ខូចគុណភាពនិងខ្លាំងខ្លាយដល់គ្រោះថ្នាក់ដែលត្រូវបានដកបំផ្លាញចោលកាលពីព្រឹកមិញនេះត្រូវបានសមត្ថកិច្ចធ្វើការរុបអូសបានពីអសត់ស្ថាននានាកាលពីពេលកន្លងទៅក្រមមន្ត្រីក្រសួងសុខាភិបាលបាននិយាយថាបើទោះបីជាក្រសួងមានវិធានការយ៉ាងដៅក៏គុកប្រឆាំងចំពោះការដាក់តាំងលក់អសុទ្ធគ្មានគុណភាពនិងខ្លាំងខ្លាយក្តីក៏គេជឿថាការលួចលក់អសុទ្ធរបៀបនេះនៅតែមានតាមបណ្ដាអសុទ្ធស្ថានមួយចំនួនពិសេសនៅម្ដុំផ្សារអូឡ িম ពិកដែលធ្វើឲ្យគ្រោះថ្នាក់ធ្ងន់ធ្ងរដល់សុខភាពបើមិនបានពិនិត្យឲ្យត្រឹមត្រូវនោះទេបាទនេះគឺជាព័ត៌មានពាក់ព័ន្ធទៅនឹងអាជ្ញាធរដែលមានសមត្ថកិច្ចគឺអន្តរក្រសួងតែម្ដងការប្រព្រឹត្តមួយនេះបានធ្វើការដុតបំផ្លាញអសុទ្ធខ្លាំងខ្លាយដល់ទៅ2តោនចា៎នៅឯបឹងជើងឯកបាទយើងឃើញថានេះគឺជាវិធានការមួយល្អនៅក្នុងការទប់ស្កាត់ពីព្រោះថាយើងដឹងហើយថាអសុទ្ធគឺជាវត្ថុមុខពីរគឺអាចព្យាបាលជំងឺមនុស្សផងហើយក៏អាចធ្វើប៉ះពាល់ដល់សុខភាពអាចឈានដល់ការបាត់បង់ជីវិតប្រសិនបើជាអាជ្ញាធរពាក់ព័ន្ធមិនបានចាត់វិធានការនៅក្នុងការទប់ស្កាត់ជាក់ស្ដែងដូចជាបញ្ហាអសុទ្ធខ្លាំងខ្លាយហើយយើងឃើញហើយក៏បច្ចៈតាមរបាយការណ៍គឺថានៅតែមានអសត់ខ្លាំងខ្លាយដែលលក់នៅតាមអសត់ឋាននានាតួយ៉ាងដូចនៅអូឡ িম ពិកអញ្ចឹងហើយអញ្ចឹងទេហើយសម្រាប់អសត់ពីតោននេះគឺបច្ចៈហើយថារឹបអូសពីអសត់ឋាននោះអញ្ចឹងចំណាក៏ដោយក៏សង្ឃឹមថាអញ្ញាធននឹងបន្តចាប់ទីនការហើយយើងក៏សាទរបាត្រីអជំពួយជាមួយនឹងការដំផ្លាញអសត់ដែលអាចប៉ះពាល់ដល់សុខភាពមនុស្សយើងហើយសង្ឃឹមថានឹងមានការចាប់ទីនការជាបន្តទៀតបាទ